ើលោកអ្នកធ្លាប់គិតហេតុទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាដែលផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យចាប់ពីម៉ោង8ដល់ម៉ោង9យប់តាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ត្រួតត្រងកម្មវិធីដោយពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជារតនតយសៈវន្តិមិខ្ញុំបកណាសូមលំអោនកាយក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងសូមក្រាបថ្វាយបង្គំចំពោះកណាជាព្រះធរន្តរៈគោរពឋានានុក្រមទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរមុនលើក៏សូមចម្រើនពរដល់សប្បុរសពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាដែលផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យម្លងម៉ោង8និងម៉ោង9យប់ដែលផ្សាយបន្តផ្ទាល់ប្រគេននិងជូនតេតិននៅក្នុងបញ្ហាការអប់រំចិត្តនៅក្នុងថ្ងៃសៅរ៍សប្តាហ៍នេះខ្ញុំបកណាតមភាពទុំវចនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីក៏បានវិលមកជួបកណាពុទ្ធបរិស័ទតាមពេលវេលានៅម៉ោងដដែលផងដែរហើយកណាដែលជាធម្មការីចូលរួមដោះស្រាយបញ្ហាសំណួរកណាពុទ្ធបរិស័ទគឺកណាហុលសុគីនិងកណាលីមដែលព្រះអង្គកំពុងតែមានវត្តមាននៅក្នុងបន្ទប់ផ្សាយផងដែរហើយកណ្ដាពុទ្ធបរិស័ទទាំងអស់ដែលមានចំណាប់អារម្មណ៍និងមានបំណងចូលរួមនៅក្នុងកម្មវិធីអាចរតនីនិមន្តនឹងអញ្ជើញចូលរួមតាមបណ្ដាញទូរស័ព្ទ092 172 106 076 66 606 097 35 15 106ខ្ញុំកណាត្មាភិបនឹងរងចាំទទួលកណាពុទ្ធបរិស័ទហើយពីសប្តាហ៍មុនគឺដូចជានៅសាលសំណួរកណាលីលីមកណាសំណសាលសំណណាកណាគឺសំណួរបងស្រីបាសិកាពីសប្តាហ៍មុនសាកសួរពីរឿងបញ្ហាសភាវៈធម៌ខាងក្នុងនិងសភាវៈធម៌ខាងក្រៅហើយសភាវៈធម៌កើតឡើងនៅក្នុងពេលណាហើយនៅក្នុងនោះក៏សំណួរ
ក៏មានការសេះសល់ខ្លះៗពីបញ្ហាបាសក់ខាងបន្ទីមានជ័យពីរឿងអបនយិកោដែលជាធម៌បុគ្គលក៏បីបង្អោនធ្វើទុកក្នុងចិត្តនៅអំណាចនៃភាវនាតើធម៌អ្វីខ្លះដែលបង្អោនចូលមកទុកក្នុងចិត្តនឹងបតាមការនៅចាំប៉ុន្តែសំណួរហ្នឹងគឺសមមិនតាន់ដោះស្រាយទេក្នុងពេលឥឡូវនេះយើងនឹងសរុបនឹងការដោះស្រាយបន្តិចទៀតបំភ្លឺតែម្ដងដើម្បីផ្ដល់ឱកាសសម្រាប់កណពុទ្ធបរិស័ទដើម្បីចូលរួមបន្តក្នុងការសាកសួរនិងចូលរួមនៅក្នុងកម្មវិធីប៉ុន្តែសំណួរដែលសេសសល់ហ្នឹងគឺខ្ញុំកណាអាត្មានឹងបកស្រាយបន្ថែមនៅចុងម៉ោងតែម្ដងណាហើយសូមម្ចាស់សំណួរសង្ឃឹមថានឹងបានស្ដាប់ឮហើយនៅរងចាំស្ដាប់នៅចម្លើយឥឡូវនេះដើម្បីកុំឲ្យខាត់ពេលវេលាច្រើនសូមបើកកម្មវិធីឲ្យសូមភ្ជាប់ទទួលពុទ្ធបរិស័ទខ្សែទី1តែម្ដងសូមចម្រើនពរចេញទៅសាប់ពីខាងណាដែរចាលោកបងខ្ញុំទៅតាមទៅទីស្គងថ្មីសូមស្គាល់ឈ្មោះផងណាឈ្មោះមនីលោកទេឈ្មោះមនីណាហើយជួយរួមលើកដំបូងឲ្យណាថ្ងៃនេះចាលោកទេមានបញ្ហាយ៉ាងណាដែរក្នុងការជួបរួមជើញណាអូយលោកគ្រូញ៉ាំដឹងធ្វើកម្មវិធីគេមកលោកគ្រូអូអត់ដឹងទេណោះហើយកម្មវិធីនេះគឺតេតិននៅក្នុងការអប់រំចិត្តណាគឺកម្មវិធីពុទ្ធសាសនាណាសូមអធិស្ឋានផងដែរគាត់អត់បានដឹងណាបងស្រីឥឡូវសូមភ្ជាប់មកកាន់ប្រព័ន្ធទី2វិញណាខ្សែទី2សូមចម្រើនពរចេញទៅសັບពីខាងណាដែរណូមានស្ទើរអឺគាត់មិនដឹងដែរណាសត្វយុវវ័យទាំងអស់ណាបើកម្មវិធីគឺយុវវ័យសត្វតតិជនវិចិត្រដែរអ្នកចូលរួមសបាយសបាយឲ្យផ្លាត់មកចូលព្រលាយកម្មវិធីអាត្មាឥឡូវសូមទទួលពុទ្ធបរិស័ទយើងមួយរូបទៀតសូមចម្រើនពរអញ្ចឹងទៅសັບពីខាងណាដែរសូមរកកន្លែងឲ្យមានបណ្ដាញសេវាទូរស័ព្ទតិចទៅព្រោះស្ដាប់ដឹកលឺដាច់ឬដាច់ណាហើយសូមខិតឲ្យឆ្ងាយវិទ្យុបន្តិចទៅដូចជាស្ដាប់គ្នាអត់បានណាឥឡូវសូមទទួលខ្សែទី2វិញម្ដងសូមអធិស្ឋានផងណាព្រោះស្ដាប់អត់បានសូមចម្រើនពរខ្សែទី2ចេញទូរស័ព្ទពីខាងណាដែរសូមមានប្រសាសន៍ផងចេញពីខាងណាដែរមកពីកែវហើយចូលរួមកម្មវិធីមិនស្គាល់ជាកម្មវិធីអ្វីទេកម្មវិធីអប់រំចិត្តអឺគាត់ច្រឡំកម្មវិធីទៀតដែរចូលមកដំបូងគឺច្រឡំរហូតណាថ្ងៃនេះសង្ស័យស្ទះសារាចរខ្លាំងពេកទៅវិញផ្លូវអស់ឥឡូវសូមអនុញ្ញាតទទួលពុទ្ធបរិស័ទយើងមួយរូបទៀតមើលដែលគាត់កំពុងតែរងចាំសុំចម្រើនពរគណៈហៅកុំចាអញ្ជើញពីខាងណាដែរគណៈឯហ្វាយខោទីខេត្តបរិស័ទទៅកុំចាខេត្តបរិស័ទជាប្រសងទេណាអើជាប្រសងអរគុណជាប្រសងណាសូមស្គាល់ឈ្មោះផងអ្នកបរិស័ទគណៈឈ្មោះណាអរគុណមកណាអញ្ជើញណាមានបញ្ហាយ៉ាងណាដែរកុំឲ្យខាតពេលវេលាច្រើនជើញតែម្ដងគណៈគាត់ណាដល់ចំនួនឲ្យគុណមកមួយចំនួនដល់គាត់ណាជាផ្លូវដល់ពុទ្ធបរិស័ទទាំងអស់អរគុណអញ្ជើញណាគណៈសួរសំណួរដល់គុណថាគណៈសួរដល់គុណថា
ពេលគុណចាគាត់មុនបានមកដែរគុណពេលកណាបានមកហ្នឹងពេលគុណចាក៏លងមុនឈរដែរតែបើកណាពេលកណាដាក់បានហ្នឹងកណាលោកទីគុកនឹងដីក៏កណាឈរដែរគុណអឺយើងឈរដូចគ្នាក្រានតែបងអោនដោយកាយបណាមនិងបងអោនលំតូនអោនតិចទៅលើកអាញ់ជលីដៃប្រណមឡើងសំពះប៉ុណ្ណឹងទៅបានហើយណាបាទចាមួយទៀតគុណបាទគុណដល់ជាលោកទៅពុតបាទរហ័តមុននងទៅរាប់បានទេគុណតែនិមន្តទៅតែនិគងនឹងក្អីហ្នឹងគុណជាមិនបងបងបាទណាដោយតាលោកទីគង់ក៏ឬក៏អោនណាគុណដាក់បានទាំងនេះបើសិនជាប្រសងលោកគង់នៅក្អីណាកណាកណាទីគង់អឺយើងលុតទីគង់ទៅកណាមួយទៀតទីគង់ណាពេលដូចជាពុតបរិស័ទដូចជាកណាស្ទល់ចុះដូចកណាដូចជាខំក្រោតអីចឹងណាទីគង់អឺយកធោះអ្វីដើម្បីពិចារណាអំពីថាបាត់ការខំក្រោតទាំងនេះទីគង់យើងត្រូវចម្រើនមេត្តាចិត្តទៅមានមេត្តាចិត្តចំពោះបុគ្គលនៅជុំវិញខ្លួនជាច្រើនហើយកុំយកនៅការថ្នាំងថ្នាក់ចំពោះអារម្មណ៍នឹងយកមកគិតគឺត្រូវមានមេត្តាចិត្តទៅវានឹងរសាយទៅវិញហើយកណាត់ដឹងតង់ថាការខំកលមានការខាត់បងអញ្ចឹងណាលោកគុណជាមែនតើក្រាមមានសំណួរប្រដងណាលោកគុណបាទអរគុណច្រើនណាសម្រាប់មួយទៀតលោកគុណអញ្ចឹងណាដូចជាច្រើនជាងគេនៅមកទៀតដែលជាប្រសងត្រាបានដែរគ្រូអរគុណតែជាព្រះអង្គជាពខោតែត្រូវបានប្រសងគេរសេះហ្នឹងណាលោកគុណស្មានបងមានសភាអ្វីដែលអាចប្រមាត់ដោយប្រសងគេរសេះហ្នឹងលោកគុណដូចទៅពីប្រសងហ្នឹងណាលោកគុណហ្នឹងយើងត្រូវធ្វើនៅសង្ឃកម្មគឺលក្ខណៈចូលបរិវាសកម្មបើត្រូវពីប្រសាគឺត្រូវធ្វើបរិវាសពីប្រសាកណ្ដាលបានលើរីគុណមានប៉ុណ្ណឹងទេណាកណ្ដាលហើយគុំលៀរីគុណចម្រើនពលានណាហើយសំណួរគាត់វាប្រជាប្រធានបតប៉ុន្តែខ្លីៗក៏ឆ្លើយជូនបើហើយតែម្ដងឥឡូវសូមអនុញ្ញាតទទួលមួយប្រព័ន្ធទៀតចុះដែលកំពុងតែរងចាំសូមចម្រើនពរចេញពីខាងណាដែរខ្ញុំកណ្ដាលសូមមស្ការសាញ់គុំពីមេមិនចេញគុំចាស់អូខាងទីមានជ័យធ្លាប់ចូលហើយណាអញ្ចឹងប៉ុណ្ណារាត្រីនេះមានបញ្ហាយ៉ាងណាដែរអញ្ចឹងខ្ញុំមានសម័យពិចារណាពីរឿងសញ្ញាទាំង10ដែលវាមានតែប្រើអនុនឲ្យទៅទីស្នាប្រាប់គ្រីមីនលណាបងសម្បានបងនៅវត្តទៅពលដើម្បីឲ្យបានជាជំនឿនៅសង្គមយល់សញ្ញាទាំង10យ៉ាងណាបងដឹងអំពីសញ្ញា10ណាមានតែប៉ុណ្្នឹងទេរាត្រីនេះសញ្ញាទី1ដល់ទី10អរគុណច្រើនណាសូមចម្រើនពរដល់ចាំសញ្ញាទាំង10ឥឡូវនេះយើងទទួលពុតបោសัตว์មួយរូបទៀតហើយយើងនឹងដោះស្រាយសំណួរខ្លះៗតែម្ដងសូមចម្រើនពរឡូគីសូអញ្ចឹងពីខាងណាដែរទៅទីរួមខេត្តកំពង់ធំខាងកំពង់ធំហើយជួមកម្មវិធីបានស្ដាប់កម្មវិធីពីខាងដើមមកទេអត់ស្ដាប់ផងអត់ស្ដាប់ផងហើយចូលរួមអត់ដឹងកម្មវិធីអ្វីទេណាដឹងពីប្រិមិត្តថ្មីអូប្រិមិត្តថ្មីហើយចង់ចូលរួមសប្បាយកំសាន្តហើយចឹងសុំអធិស្ឋានផងណាសម្រាប់បងប្អូនយុវវ័យបើសិនជាចូលរួមក្នុងកម្មវិធីមានបញ្ហាដែលឲ្យកម្មវិធី
អប់រំចិត្តចូលរួមចែករំលែកនៅបញ្ហាវិបត្តិផ្សេងៗតទៅនៅក្នុងការអប់រំតទៅនៅក្នុងបញ្ហាក្នុងព្រះពុទ្ធសាសនានៃយើងក្តីនឹងការស្វែងរកនៅផ្លូវប្រតិបត្តិដើម្បីដោះនៅសេចក្តីទុក្ខទោសទាំងឡាយទាំងពួងនឹងស្វែងរកនៅសេចក្តីសុខនឹងការប្រតិបត្តិយ៉ាងណាដើម្បីឲ្យបាននៅការស្ងប់ចិត្តជាដើមនឹងឲ្យកម្មវិធីចូលរួមជួយនឹងឲ្យចូលរួមជួយបាននៅក្នុងវិធីសាស្ត្រផ្សេងៗនឹងផ្ដល់ប្រគេននឹងជំរាបជូនហើយបើសិនជាចូលរួមសម្រាប់កម្មវិធីកំសាន្តសប្បាយទេគឺមានម៉ោងកម្មវិធីវិសុខផ្សេងណាហើយដែលឡែកម៉ោង8ម៉ោង9យប់នេះគឺវេលាថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងគឺកម្មវិធីអប់រំចិត្តបែបវិបស្សនាតែម្ដងសូមជំរាបជូនអញ្ចឹងឥឡូវសូមទទួលមួយរូបទៀតដែលកំពុងតរងចាំសូមចម្រើនពរលោកជួអគាត់អត់ដឹងដដែលណាកម្មវិធីអ្វីបើជាគាត់មិនបានស្ដាប់ពីខាងដើមមកហើយគាត់លឺប្រកាសលេខទូរស័ព្ទទៅក៏ចុចចូលរួមតែម្ដងគាត់មិនបានដឹងពីគោលបំណងនៃកម្មវិធីហើយគាត់ក៏មិនបានស្វែងយល់ថាតើគាត់ចូលកម្មវិធីហ្នឹងគឺកម្មវិធីអីហើយគាត់មានបំណងអីអញ្ចឹងវាខុសឥឡូវសូមភ្ជាប់មួយប្រព័ន្ធទៀតដែលកំពុងតែរងចាំសូមចម្រើនពរគឺថាព្រៃផ្សាយកុំទីជនចេញពីខាងណាដែរពីតកែវទៅពីខាងតកែវណាហើយសូមអនុញ្ញាតស្គាល់ឈ្មោះបន្តិចមកអ្នកតកែវឈ្មោះណាអញ្ជើញណាចូលរួមរាត្រីនេះមានបញ្ហាយ៉ាងណាដែរសម្រាប់ឲ្យកម្មវិធីជួយដោះស្រាយជូនមិនទុនឲ្យគុំតាចង់សួរអានិសង្ឃកថានិងអានិសង្ឃការចាំភាសាមានការជួបតាក់ទងគ្នាយ៉ាងណាដែរពីគុណអឺផាត់រដូវកឋិនយូរហើយនឹកឃើញយ៉ាងម៉េចបានសួររឿងរដូវកឋិនទៅវិញសម្រាប់ត្រៀមឆ្នាំក្រោយហ្នឹងអញ្ចឹងហ៎មានតែប៉ុណ្ណឹងទេណាសម្រាប់ការជួបរួមអ្នកតកែវណាអរគុណច្រើនណាសូមចម្រើនពរលាហើយយើងថ្ងៃនេះសបោពុទ្ធបរិស័ទថ្មីថ្មីហើយថ្មីថ្មីខ្លះក៏ចូលច្រឡំកម្មវិធីឥឡូវទទួលមួយរូបទៀតចាស់ណាដែលកំពុងតរងចាំមកឲ្យកុំឲ្យគាត់ចូលរួមឲ្យដាច់ទៅវិញយើងទទួលតែម្ដងសូមចម្រើនពរ Hello ជើងទូរស័ព្ទពីខាងណាដែរឡូដែរអញ្ចឹងពីខាងណាដែរបងកណាខលពីខាងកោះកុងទៅបងខាងកោះកុងណាឲ្យសូមចម្រើនពរស្គាល់ឈ្មោះផងមកកណាឈ្មោះរំចាំងណាបងណាឈ្មោះរំចាំងណាអញ្ចឹងណាមានបញ្ហាយ៉ាងណាសម្រាប់ការចូលរួមរាត្រីនេះក្នុងពេលណាគាត់ណាចង់មិនមកនឹងគុណជួយបំភ្លឺពាក្យមួយម៉ាត់ដែរគុណពាក្យអ្វីទៅបងកណាស្លាប់ឃើញនៅក្នុងធွာសោតដែលលោកសោតថាកុសលាធម៌តែអកុសលាធម៌មានហ្នឹងវាមានអីមែនទេគុណមិនតអមេតប៉ុណ្ណឹងទេណាងល់ប៉ុណ្ណឹងគុនតអកុនច្រើនគុនយ៉ាងទេផងគណៈគុននៅមួយទៀតអញ្ចឹងគណៈឃើញណាក៏កងឃើញព្រះសង្ឃភាសានិមន្តមកឡើងតោវាលោកបាយលោកកុយអីលោកមានការនិមន្តយ៉ាងជួយឆ្វាយគណៈស្ងល់ថាតើលោកមានតោមានកម្មទេគុន
លោកមានទុរៈដែលត្រូវនិមន្តទៅឬក៏ជាបញ្ហាអីដែលត្រូវនិមន្តទៅនឹងនិមន្តទៅលេងធម្មតាឬក៏ម្ចាស់កន្លែងគេនិមន្តឃើញតែមកដល់លោកមកដល់ក្នុងសូបទូសាបទៅអីហើយសូបខ្វេឆាន់ខ្វេឆាន់អីមើលមកឲ្យដូចគេដូចឯងហ្នឹងដូចជាមានស្គមស្គងគាត់ឯងមានតែប៉ុណ្្នឹងទេណាអរគុណច្រើនណាសម្រាប់ការចូលរួមហើយនឹងមានការចំណាប់អារម្មណ៍ចំពោះការមិនគប្បីខ្លះខ្លះសម្រាប់ពុទ្ធសាសនាបើសិនជាកាលណាដែលព្រះអង្គលោកមានធុរៈឬក៏មានកិច្ចដែលត្រូវនិមន្តទៅដែលគេនិមន្តម្ចាស់កន្លែងគេនិមន្តទៅមានធុរៈកិច្ចឬក៏លោកមានធុរៈកិច្ចសម្រាប់ទៅអានឹងវាអត់បញ្ហាអីទេហើយបើទៅក្នុងលក្ខណៈអង្គុយលេងដូចជាកុហកធម្មតាអានឹងវាខុសក្រិតក្រមព្រះវិន័យប៉ុន្តែទូទៅគឺប្រសងអង្គខ្លះលោកទៅដោយទុរៈដោយសារថាម្ចាស់នឹងមានទុរៈដែលត្រូវនិមន្តលោកទៅឬក៏លោកមានទុរៈអីសម្រាប់ទៅតាក់ទងជួបជាមួយនឹងម្ចាស់ហាងនឹងចឹងទៅហើយមួយចំនួនទៀតហ្នឹងក៏ព្រះអង្គអង្គខ្លះហ្នឹងក៏និមន្តទៅលក្ខណៈលេងធម្មតាអីចឹងទៅក៏មានដែរអញ្ចឹងយើងសំខាន់គឺយើងយល់ឲ្យច្បាស់ហើយម្យ៉ាងទៀតហ្នឹងជាទូទៅហ្នឹងគឺករណីខ្លះហ្នឹងព្រះអង្គប្រសងតាមវត្តតាមអារាមខ្លះហ្នឹងគឺព្រះអង្គមិនមានសូវបានសិក្សាធម៌វិន័យអីទេហើយរួមទាំងព្រះគ្រូចារតិកាហ្នឹងក៏មិនសូវបានណែនាំមិនសូវបានរំលឹកដាស់តឿនភិក្ខុសាមណេរក្នុងវត្តឲ្យសិក្សាធម៌វិន័យអីគឺគិតតែពីរឿងយ៉ាងថារៀងរៀងខ្លួនភាសាខ្មែរយើងគេហៅថាសក់អណាក្បាលអាហ្នឹងអណាធ្វើអីធ្វើទៅវាអត់រវល់ហ្នឹងហើយដល់ចឹងទៅប្រសងមានភាពរត់រាយចឹងទៅអត់ធေါ်អត់វិន័យចុងកាលទៅវត្តអារាមខ្លះហ្នឹងអត់មានការបណ្ដោះបណ្ដាលសិក្សាធម៌វិន័យអីទេវត្តខ្លះហ្នឹងរៀនតែធေါ်ដាហើយនឹងធေါ်សូត្រមន្តសម្រាប់ប្រចាំពុទ្ធបរិស័ទនិមន្តទៅសូត្រដាសូត្រមន្តប៉ុណ្ណឹងដោយមិនបានយល់អំពីកតបកិច្ចក៏ដូចជាករណីយកិច្ចរបស់ខ្លួនឯងជាប្រសងថាតើប្រសងខ្លួនឯងផ្ទាល់មានករណីយកិច្ចធ្វើអីតាមពិតទៅករណីយកិច្ចរបស់ប្រសងគឺបួសឡើងកាលណាគឺមានត្រៃសិក្ខា3ដែលជាករណីយកិច្ចដែលត្រូវធ្វើគឺត្រូវប្រតិបត្តិទៅក្នុងសិលធ្វើសមាធិចម្រើនវិបស្សនាសិលគឺផ្ដោតទៅលើការសិក្សាអប់រំកាយវិជាចិត្តដោយព្រះវិន័យកាលណាគោរពវិន័យបានគឺកើតសិលហើយកាលណាធ្វើសិលឲ្យកើតឡើងត្រូវគោរពប្រតិបត្តិនៅក្នុងសមាធិត្រូវអប់រំចិត្តទៀតបើមិនអប់រំចិត្តទេគឺនៅតែប្រភ្លេចប្រភ្លោចនឹងអត់មានសភាពរៀបសារអត់មានការសង្រួមដោយសង្វរសិលឲ្យបានអញ្ចឹងលោកឲ្យយើងបំពេញករណីយកិច្ចទី2គឺត្រូវចម្រើនសមាធិចម្រើនសមាធិហើយនៅតែមិនទាន់គ្រប់គ្រាន់ទៀតព្រោះថាចិត្តហ្នឹងវាមិនទាន់ជ្រះឆ្លាស់នៅឡើយប្រាជ្ញាមិនទាន់ចាស់ខ្លាមិនទាន់រឹងមាំលោកឲ្យចម្រើននៅវិបស្សនាថែមទៀតដើម្បីឲ្យចិត្តហ្នឹងវាកាន់តែថ្លាឡើងដើម្បីផ្ដាច់បង់នៅអកុសលធម៌ផ្សេងផ្សេងដើម្បីញ៉ាំងនៅខ្លួនព្រះអង្គឲ្យទៅជាគេហៅថាប្រសង់សាវកនៃព្រះតមានពុភៈមានធម៌មានវិន័យត្រឹមត្រូវយ៉ាងទៅទន្ទឹមបំពេញករណីយកិច្ចរបស់ខ្លួនឯងហើយគឺមាននៅករណីយកិច្ចមួយទៀតគឺអនុគ្រោះដល់កុហកគឺមានការអនុគ្រោះដោយការឲ្យអាវាតបញ្យលណែនាំដល់ពុទ្ធបរិស័ទឲ្យប្រព្រឹត្តល្អលះបង់អំពើបាប
មានករណីកិច្ចជួយបង្រៀនជួយណែនាំនៅកូនសិស្សលោកឬក៏ពុទ្ធបរិស័ទអីចឹងទៅហ្នឹងគឺជាករណីដែលត្រូវបំពេញហើយដែលឡាយករណីផ្សេងពីហ្នឹងគឺវាជារឿងខុសកតបកិច្ចរបស់យើងអញ្ចឹងហើយបានថាដល់តែយើងអត់បានសិក្សារៀនសូត្រទៅវាទៅជាករណីធំជាងគេហ្នឹងគឺរឿងតែធម៌ដែរសូត្រមន្តតាមវត្តរៀនធម៌សម្រាប់តែចាំសូត្រដានិងសូត្រមន្តបំពេញឲ្យកុហកទៅវិញដោយខ្លួនព្រះអង្គរៀងរៀងខ្លួនហ្នឹងភ្លេចគិតថាខ្លួនព្រះអង្គហ្នឹងមានករណីកិច្ចអីខ្លះសម្រាប់ខ្លួនព្រះអង្គតើខ្លួនព្រះអង្គបានបំពេញកិច្ចរបស់ខ្លួនឯងហើយនៅអត់បានគិតអញ្ចឹងប្រសងជាស្រែបន់របស់បរិស័ទលុះត្រាតែប្រសងនឹងមានសិលមានសមាធិមានវិបស្សនាទើបឈ្មោះថាប្រសងជាស្រែបន់របស់ទាយុទេយិកាជាស្រែបន់របស់បាសោបាសិកាចុះបើប្រសងអត់សិក្សាធម៌វិន័យអត់រៀនសូត្រធម៌វិន័យអីសោះរៀនតែធម៌ដាសូត្រមន្តធម៌ដាសូត្រមន្តប្រសងរៀនសូត្រក៏បានដែរមិនចាំបាច់ប្រសងបានសូត្រកើតឯណារៀនចេះដូចតែគ្នាប៉ុន្តែករណីកិច្ចវាខុសគ្នាកិច្ចប្រសងគ្រាន់តែសូត្រនឹងអនុគ្រោះដល់ពុទ្ធបរិស័ទខ្លះខ្លះគឺសម្រាប់បំពេញកិច្ចកុហកទេប៉ុន្តែសម្រាប់ប្រសងខ្លួនព្រះអង្គផ្ទាល់ដែរត្រូវបំពេញកិច្ចខ្លួនឯងនោះតើព្រះអង្គត្រូវគិតឡើងវិញទាំងអស់គ្រប់វត្តអារាមហើយខ្ញុំគណៈអាត្មានឹងក៏ពេលខ្លះនឹងឃើញប្រសងដូចគ្នាចឹងដែរឃើញថាពេលខ្លះនឹងក៏ពិបាកមើលដែរណាមានការទើសភ្នែកដែរប៉ុន្តែដល់គិតវែងឆ្ងាយទៅថាគឺកង្វះការអប់រំណាកើតនៅការគិតទៅមិនខឹងមិនសម្បាមិនថ្នាំងថ្នាក់អីទេគ្រាន់តែថាឃើញទៅគឺភ្នោកទៅដល់ការកង្វះការអប់រំតែម្ដងហើយកង្វះការអប់រំហ្នឹងគឺដោយបួសថ្មីហើយលោកអត់មានគ្រូអាចារ្យសម្រាប់ណែនាំគ្រូអាចារ្យអត់មានដឹកនាំឲ្យសិក្សារៀនសូត្របួសឡើងកាលណាឲ្យនៅតែវត្តចាំវត្តរៀនតែធម៌ដាសូត្រមន្តតែប៉ុណ្្នឹងស្អីផ្សេងទៀតក៏អត់ដឹងអញ្ចឹងហើយដោយលោកមិនមានឧបនិស្ស័យខ្លះផងអញ្ចឹងទៅដោយមិនមានអ្នកជួយរុញច្រានអូសទាញឲ្យដើរផ្លូវត្រឹមត្រូវផងទៅពេលខ្លះបួសហើយអញ្ចឹងទៅវាអត់ទាន់បានកែប្រែទម្លាប់ពីកុហកបាននៅជាគិរីវាសនៅឡើយអញ្ចឹងទៅបួសតែមានស្បង់ស្បាយត្រៃជីវៈប៉ុន្តែចិត្តវានៅជាកុហកមិនទាន់បានសង្រួមបានអញ្ចឹងត្រូវពេលវេលាសម្រាប់អប់រំទៅទៀតដល់តែអត់មានពេលវេលាអប់រំវាចេះតែលះហេតុរហូតអញ្ចឹងហើយអញ្ចឹងគឺកង្វះខាតជាងគេហ្នឹងគឺប្រសងដែលជាប្រជាអធិការជាអ្នកដឹកនាំវត្តហ្នឹងតែម្ដងដែលមិនមានការអប់រំទូលមានប្រសងដែលជាកូនចៅរបស់ខ្លួននៅក្នុងអាវាសហ្នឹងអញ្ចឹងហើយគឺចេះតែលះហេតុរហូតគ្រប់បែបយ៉ាងហើយជួនកាលទៅដល់តែឃើញលះហេតុរហូតបរិស័ទថាឬក៏និយាយណែនាំប្រាប់ឲ្យជួយមើលវិខសាមណេរខ្លះខ្លះទៅអត់មានពាក្យអីអប់រំទេព្រោះខ្លួនឯងក៏វាអត់ដឹងដដែលនោះជួនកាលទៅតាំងតែពីប្រើពាក្យអសរុះទៅអប់រំទៅវិញជួនកាលទៅឮគេថានិយាយប្រសងឯងវាចេះអង្គឯងវាចុះជួនកាលហៅមកជេរស្ដីប្រមាថសិតអាលោកឯងចេះអាលោកឯងចុះជេរប្រចោដោយកុហកអញ្ចឹងអញ្ចឹងវាកាន់តែទៅថែមទៅទៀតអញ្ចឹងវារួមចំណែកការខុសថែមទៅទៀតហ្នឹងហើយគឺកត្តាច្រើនណាស់ដែលជាបញ្ហាសង្គមរបស់យើងដែលយើងត្រូវយល់យើងក៏មើលតែមួយចំណុចមួយចំណុចហើយប្រកាន់ទោសដល់គ្នានឹងគ្នាគឺធ្វើម៉េចយើងចូលរួមចំណែកឃើញខុសហើយទទួលស្គាល់ខុសហើយយើងចូលរួមកែទាំងអស់គ្នាអាហ្នឹងបានយើងស្វែងរកនៅសេចក្តីសុខទាំងអស់គ្នាបានជៀសវាងការឃើញខុសហើយប្រមាថមាក់ងាយគ្នាឬក៏ធ្វើទុកបុកម្នេញដល់គ្នានឹងគ្នាអាហ្នឹងមិនមែនជាទង្វើរបស់អ្នកប្រតិបត្តិធម៌ឬក៏ទង្វើរបស់អ្នកកាន់ពុទ្ធសាសនាទេអញ្ចឹង
ព្រះពុទ្ធលោកបដៅឲ្យយើងដើរផ្លូវល្អណាស់ប៉ុន្តែយើងទេមិនបានដើរទៅតាមផ្លូវព្រះពុទ្ធដែលព្រះអង្គចង្អុលបង្ហាញឲ្យយើងបានដឹងបានយល់គឺយើងអត់យកមកប្រតិបត្តិតាមចឹងហើយបានវាចេះតែមានការខុសឆ្គងហើយវាត្រូវគេថាបុត្រជនយើងសពថ្ងៃនេះវាក្រាស់ទៅដោយកិលេសច្រើនទៅទៀតផងនោះគឺលុះត្រាតែយើងនឹងមានការគៀបអប់រំខ្លាំងណាស់ទើបអាចរសារនៅសេចក្តីល្អបានមិនថាបបិចិត្តមិនថាកុហកទេសពថ្ងៃហ្នឹងគឺលុះត្រាតែបុគ្គលទាំងអស់គ្នាហ្នឹងគឺមានចំហរឹងប៉ឹងណាស់ក្នុងការអប់រំកាយវិជ្ជាចិត្តរបស់យើងគឺរសារគោលចំហពំនឹងនៅក្នុងការរសារសិលធ្វើសមាធិចម្រើនវិបស្សនាហ្នឹងណាស់ទើបអាចរសារនៅសេចក្តីល្អបានបើមិនចឹងទេគឺអត់ងាយដើរត្រកផ្លូវសេចក្តីល្អបានទេនឹងហើយសូមជំរាបជូនប៉ុណ្ណឹងខ្លះខ្លះហើយកណា13ឆ្លៀតពេលវេលាក្នុងការចូលរួមរបស់កណាទាំងពីរព្រះអង្គកណាលីលីមនិងកណាហុលសុគាសូមផ្អាកនៅប្រព័ន្ធទូរស័ព្ទពុទ្ធបរិស័ទបន្តិចសិនហើយទុកពេលវេលាសម្រាប់ដោះស្រាយសំណួរពុទ្ធបរិស័ទដែលបានសាកសួរហើយជាដំបូងកណាសូមរត់នាមកណាហុលសុគាហើយបន្តមកកណាលីលីមតែម្ដងដើម្បីដោះស្រាយសំណួរកណាពុទ្ធបរិស័ទតាមអធិស្ឋានកណាសូមរត់នាមនិមន្តចឹងខ្ញុំកណាសូមនមស្ការចំពោះប្រជុំ៣នៃបត្រៃរដ្ឋបានដល់ពុទ្ធរតនៈ1ប្រធមរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពកាត់ក្រែងនៅក្នុងពួរនឹងសូមប្រថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយផងដែរចឹងនៅក្នុងឱកាសនេះខ្ញុំកណាសមភាពក៏សូមចូលរួមដោះស្រាយនៅសំណួរពុទ្ធបរិស័ទផងដែរហើយសំណួរមួយចំនួនដែលបានសេសសល់មកពីខាងកាលពីសប្តាហ៍មុនតកតងនឹងបាសិកាដែលមកពីខាងកណាបានសាកសួរតកតងទៅក្នុងសភីវធរដែលកើតឡើងនៅខាងក្រៅនិងដែលកើតឡើងនៅខាងក្នុងនិងសភីវធរដែលកើតនៅពេលណារលត់នៅពេលណានឹងឯងហើយសភីវធរដែលកើតឡើងនៅខាងក្រៅឬក៏ថាកើតឡើងនៅខាងក្នុងតាមកបតើសភីវធរទាំងពីរនេះវាអាស្រ័យនៅគ្នានឹងគ្នាទើបវាអាចកើតឡើងបានបើសិនជាវាមិនអាស្រ័យនៅគ្នានឹងគ្នាទេគឺវាមិនអាចកើតឡើងបានទេអញ្ចឹងវាត្រូវអាស្រ័យតកតងគ្នាហើយសភីវធរខាងក្រៅដែលវាតែងតែកើតឡើងហើយសភាវៈធម៌ក្នុងដែលវាតែងតែកើតឡើងអាស្រ័យនៅគ្នានឹងគ្នាបានគឺវាតាមទ្វារនឹងឯងដែលគេហៅថាទ្វារទាំង6មកយើងនិយាយទៅថាទ្វារខាងក្នុងដែលសម្រាប់ឲ្យកើតនៅសភាវៈធម៌ហ្នឹងគឺវាមាន6ហើយខាងក្រៅក៏មាន6ដូចគ្នាផងដែរវាមានខាងក្រៅវាមានរូបវាមានសំឡេងមានក្លិនមានរសមានផោបតពៈនឹងឯងហើយខាងក្នុងវាក៏មាន6ដូចគ្នាដែររូបដែលវាមកប៉ះផ្ទប់នឹងភ្នែកហ្នឹងគឺរូបដែលកើតឡើងហ្នឹងគឺជារូបដែលវាកើតឡើងខាងក្រៅវាប៉ះផ្ទប់មកភ្នែកធ្វើឲ្យកើតឡើងនៅប្រសាទរូបឡើងនឹងឯងអាហ្នឹងគឺសភាវៈធម៌ខាងក្នុងវាចាប់ផ្ដើមកើតឡើងមានការកំណត់សម្គាល់មានការចងចាំអញ្ចឹងទៅ
សំឡេងក៏យ៉ាងដែរនៅពេលណាដែលសំឡេងវាលាន់ឬឡើងប៉ះផ្ទប់នឹងត្រចៀកតែត្រចៀកបាននាំយកទៅសម្គាល់កំណត់ចងចាំអញ្ចឹងទៅវាកើតពីខាងក្នុងមិនដែរវាមកកើតនៅខាងក្នុងកើតពីខាងក្រៅមកនៅខាងក្នុងមិនថាចូលតាមទ្វារត្រចៀកនឹងឯងហើយយ៉ាងណាមិញក្លិនក៏អញ្ចឹងរសក៏អញ្ចឹងផប់ថាពាក់អាការប៉ះផ្ទប់នៅក្ដៅត្រជាក់រឹងរហើយជាដើមដែលគេហៅថាប៉ះផ្ទប់តាមទ្វារកាយវាមានអីមានប៉ះមកមានរហើយរហើយយើងដឹងថាជាសភីអាជាខ្យល់អញ្ចឹងទៅរឹងរឹងយើងក៏ថាជាដីអញ្ចឹងទៅឬក៏ថាក្ដៅជាភ្លើងអញ្ចឹងអាហ្នឹងមានថាអ្វីដែលបកកើតឡើងខាងក្រៅហ្នឹងវាជាសភាវៈធម៌មួយមិនដែលវាប៉ះផ្ទប់មកនឹងទ្វារកាយរបស់យើងអញ្ចឹងនេះធ្វើឲ្យកើតនៅសភាវៈធម៌ខាងក្នុងកើតឡើងហើយចិត្តក៏អញ្ចឹងដែរចិត្តវាតែងតែគិតតែងតែផ្ចង់ឬក៏ថាសន្សំនៅអារម្មណ៍ទាំងឡាយពីខាងក្រៅនឹងផងដែរដែលធ្វើឲ្យវាចងចាំបានច្រើនទៅពីមួយថ្ងៃទៅមួយថ្ងៃចេះតែសន្សំចេះតែគិតចងចាំអំពីរូបផងអំពីសំឡេងផងអំពីក្លិនផងទុកយូរយូរទៅក្នុងចិត្តហ្នឹងវាបានច្រើនអញ្ចឹងទៅហើយដល់តែពេលវាបានច្រើនអញ្ចឹងទៅអាសភាវៈធម៌ខាងក្នុងប៉ះផ្ទប់ជាមួយនឹងខាងក្រៅទៅវាធ្វើឲ្យកើតឡើងបានជារឿងជារាវជាច្រើនផងដែរអញ្ចឹងបានថានៅពេលណាដែលពុទ្ធបរិស័ទឬក៏ថាមនុស្សទាំងឡាយដែលមិនធ្លាប់ទទួលបាននៅការអប់រំទូមានលុតដំនៅចិត្តរបស់ជានឹងឯងពេលណាដែលប៉ះផ្ទប់នៅអារម្មណ៍ទាំងឡាយតាមតាមទ្វារទាំង6ហ្នឹងហើយយើងបណ្ដោយឲ្យវាកើតឡើងទៅតាមអំណាចនៃសង្ខារធម៌ដែលវាតតៃហ្នឹងយើងចេះតែបណ្ដោយទៅយើងមិនបានកំណត់សម្គាល់ថាវាជាសភាវៈធម៌មួយដែលត្រឹមតែជាសភាវៈធម៌មួយដែលកើតឡើងហើយតែងតែរលត់ទៅវិញយើងអាចបានគិតថាវាកើតឡើងហើយរត់ទៅវិញទេគឺយើងថែមទាំងបានចងចាំកំណត់ទុកសម្គាល់ទុកថាវាល្អវាអាក្រក់យើងបែងចែកវាទៅជាល្អទៅជាអាក្រក់គ្រាន់ត្រឹមតែជារូបគ្រាន់ត្រឹមតែជាសំឡេងគ្រាន់ត្រឹមតែជារសតែប៉ុណ្ណឹងដើម្បីយើងបែងចែកឲ្យវាមាននៅល្អមាននៅអាក្រក់អញ្ចឹងទៅវាធ្វើឲ្យមានការចិត្តហ្នឹងវាមានសោមនស្សមានទោមនស្សកើតឡើងហ្នឹងទៅតែមានសោមនស្សទោមនស្សកើតឡើងវាត្រូវតែមាននៅការចូលចិត្តទៅគេថាមិនចូលចិត្តហ្នឹងឯងតែចូលចិត្តមិនចូលចិត្តកើតឡើងហើយវាតែងតែបង្កើតនៅលទ្ធផលឆ្លើយតបត្រឡប់មកវិញធ្វើឲ្យទៅជាបានទៅជាឬក្រៅផ្សេងផ្សេងត្រឡប់មកវិញហ្នឹងទៅអានឹងគឺសភាវៈធម៌ដែលវាកើតឡើងតាមទ្វារណៃទោះបីវាកើតតាមទ្វារខាងក្រៅក្តីតាមទ្វារខាងក្នុងក្តីបើយើងមិនចេះអប់រំមិនចេះទូមែនទេគឺវានាំឲ្យមានបញ្ហាជាច្រើនហើយបញ្ហាដែលវាកើតឡើងជាច្រើនចំពោះមនុស្សទាំងឡាយក៏ដោយសារតែសភាវៈធម៌ដែលវាតាក់តៃឡើងហើយយើងមិនបានអប់រំទូមែននឹងឯងហ្នឹងគឺជាបញ្ហាមួយដែលវាថាកើតឡើងជាលទ្ធផលដែលវាកើតឡើងតាមសភាវៈធម៌ខាងក្នុងនិងសភាវៈធម៌ខាងក្រៅហ្នឹងឯងហើយសភាវៈធម៌កើតឡើងក្នុងពេលណារលត់ទៅវិញនៅក្នុងពេលណាអាហ្នឹងគឺយើងនិយាយទៅគេហៅថាសង្ខារធម៌ដែលវាប្រជុំតតែងឡើង
វាក៏វាមានចំណែកមួយដូចនៅចំណែកខាងដើមអមៃមិនដែរមានន័យថាពេលណាដែលផ្នែករបស់យើងប៉ះផ្ទុបនឹងរូបអញ្ចឹងទៅតែយើងសំទុកអាហ្នឹងវាកើតឡើងហើយកើតឡើងនៅធរទាំងឡាយមានធរល្អធរអាក្រក់ធរសធរខ្មៅអញ្ចឹងទៅនឹងនៅបញ្ក្នុងបញ្ហាហ្នឹងឯងប៉ុន្តែនៅបញ្ហាខាងក្រុមនេះខ្ញុំកាលណាប្រហែលជាមិនទាន់ច្បាស់លាស់ដែរនឹងឲ្យធម្មចារ្យជួយដោះស្រាយឲ្យសំណួរតាមប្រមាណទៀតក៏សូមឲ្យធម្មការីជួយដោះស្រាយកណាអ្នកមាត់ថរតនតយសៈវន្តាមិខ្ញុំព្រះអង្គចាស់សំលើកំបងផ្កងអញ្ជលីក្រាបសំពះនមស្ការឧទ្ទិសដល់ចំពោះប្រជុំ3នៃប្រត្រៃរតដោយសេចក្តីគោរពនិងសូមក្រាបថ្វាយបង្គំចំពោះសម្តេចអគ្គមហាសង្ឃរាជសម្តេចព្រះសម្មាធិអធិបតីទាំងពីរគណៈព្រមទាំងព្រះថេរានុថេរៈកថានុក្រមផងដែរនិងសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃនៅក្នុងប្រទេសកម្ពុជាទាំងមូលនិងសូមចម្រើនពរដល់ពុទ្ធបរិស័ទដែលកំពុងតែយកចិត្តទុកដាក់ក្នុងការតាមដានស្ដាប់នៅកម្មវិធីអប់រំចិត្តបាយវិបស្សនានេះផងដែរដែលនៅក្នុងពេលវេលាឱកាសនេះខ្ញុំបកណាធម្មភាពបានឱកាសដើម្បីនឹងចូលរួមនៅក្នុងបញ្ហាសំណួរខាងក្រៅវិធានបត្រដែលបានសួរជាប់តាក់ទិននៅក្នុងបញ្ហាសញ្ញាទាំង10របស់បាសៈបន្ទាយមានជ័យសួរអំពីសញ្ញាទាំង10តើមានអ្វីខ្លះសញ្ញាទាំង10ដែលនៅក្នុងគរីមាននន្តសោតគឺទី1គឺអនិច្ចសញ្ញាសេចក្តីសម្គាល់ថាមិនទៀង2អនត្តសញ្ញាសេចក្តីសម្គាល់ថាមិនមែនខ្លួនយើងមិនមែនសត្វបុគ្គលទេហើយទី3អសុភសញ្ញាសេចក្តីសម្គាល់ថាមិនស្អាតសម្គាល់របស់របរដែរដូចជាកាយរបស់យើងនឹងជារបស់មិនស្អាតហើយទី4អតិនិវសញ្ញាសេចក្តីសម្គាល់ថាជាទោសហើយទី5បហានសញ្ញាសេចក្តីសម្គាល់ថាដើម្បីលះបង់ហើយទី6វិរិយកសញ្ញាសេចក្តីសម្គាល់ក្នុងវិរិយកធរហើយទី7និរោធសញ្ញាសេចក្តីសម្គាល់ក្នុងនិរោធធរហើយទី9ទី8សัพพលោកេអនភិរតសញ្ញាសេចក្តីសម្គាល់ថាមិនគួរត្រៃអររិចរាយក្នុងលោកទាំងមូលហើយទី9សัพพសង្ខារេសអនត្ថសញ្ញាសេចក្តីសម្គាល់ថាมันគួរប្រាថ្នាក្នុងសង្ខារទាំងអស់ទាំងពួងហើយទី10អនាបានសតិសេចក្តីរលឹកក្នុងខ្យល់ដង្ហើមដូចជានៅក្នុងបទានបត្រនេះយើងបានលើកឡើងជាការអប់រំចិត្តបែបវិបស្សនានេះគឺជាការចម្រើននៅខ្យល់នឹងឯងហើយជាប្រធានធំដើម្បីអាចតាក់ទិនទៅនឹងកម្មដ្ឋានផ្សេងផ្សេងទៀតគឺជាគ្រឹះខាងដើមគឺការចម្រើននៅខ្យល់ដង្ហើមចេញនឹងដង្ហើមចូលនឹងអាសញ្ញាទាំង10របស់បាសៈបន្ទាយមានជ័យខ្ញុំមកកាលណាសុំចូលរួមមានប្រមាណប៉ុណ្ណេះហើយនឹងសុំចូលរួមនៅក្នុងសំណួរឧបាសកតកែសួរជាប់តាក់ទិននៅក្នុងអានិសង្កថានិងអានិសង្កចាំវសាតើមានទំនាក់ទំនងគ្នាយ៉ាងណាអានិសង្កចាំវសាហើយនិងអានិសង្កថានេះមាន5ដូចគ្នាក៏ប៉ុន្តែរយៈពេលនឹងខុសគ្នាបានជារយៈពេលខុសគ្នាអំណាចការចាំវសារបស់ភិក្ខុសង្ឃដែលបានចាំវសាទៅគ្រប់3ខែនឹងបាន
ត្រមត្រូវល្អហើយក៏ប៉ុន្តែបាននៅក្នុងអវាសវត្តហ្នឹងមិនមានឧបាសកបាសិកាទាយកទាយិកាណាហើយនៅសម្ពុតកថាហើយនៅស្បងស្បាយត្រៃជីវរយកទៅប្រគេនព្រះភិក្ខុសង្ឃទេក៏ប៉ុន្តែអាចបាននៅអានិសង្ឃទាំង5ដែរក៏ប៉ុន្តែមានរយៈការ1ខែចាប់ពីការចេញវស្សាពីថ្ងៃ1រោចខែអាសាច់រហូតដល់ថ្ងៃ15កើតខែកដឹកហ្នឹងរយៈពេល1ខែហ្នឹងគឺអានិសង្ឃរបស់អានិសង្ឃចាំវស្សាក៏តែអានិសង្ឃកថាមានរយៈកាល5ខែក្រាន់តែមានការខុសគ្នាប៉ុណ្ណឹងទេវាអត់អីខុសអានិសង្ឃទាំង5ហ្នឹងខុសពីគ្នាទេក្រាន់តែខុសរយៈការរយៈពេលអំណាចនៃអានិសង្ឃដែលត្រូវទទួលបានហ្នឹងបើបានទទួលនៅការក្រាក្រងកថាទៅបានអានិសង្ឃ5ហ្នឹងចាប់ពីថ្ងៃ100ដល់ថ្ងៃ15កើតខែប្រគុណហ្នឹងនឹងសូមចូលរួមនៅក្នុងសំណួរអានិសង្ឃកថារបស់បាសតកៅមានប្រមាណប៉ុណ្ណឹងហើយនឹងសូមចូលរួមដោះស្រាយសំណួរចុងក្រោមបន្តិចសួរឧបាសកកោះកង់សួរជាប់តតិននៅក្នុងពាក្យគាត់ឃើញនៅក្នុងសៀវភៅប្រជុំភានវរៈធម៌បังសុកោនឹងគឺកុសលាធម្មាអកុសលាធម្មាតើមានន័យយ៉ាងណាកុសលាធម្មាធម៌ទាំងឡាយឬក៏ថាពួកធម៌ទាំងឡាយជាកុសលនឹងកុសលាធម្មាមានន័យយ៉ាងហ្នឹងអកុសលាធម្មាថាទាំងឡាយឬក៏ថាទាំងពួងហ្នឹងជាអកុសលនឹងមានក៏តែមានន័យប៉ុណ្្នឹងបើមានការសង្កេយឬក៏តបញ្ញុលយ៉ាងណាទៅទៀតនោះតើតមានពេលវេលាច្រើនណាស់នឹងសូមចូលរួមមានប្រមាណប៉ុណ្្នឹងបើមានការខ្វះខាតឬក៏មិនត្រូវដោយប្រការណានោះសូមប្រគ្រូធម្មាចារ្យជួយបំពេញបន្ថែមបានសូមអរគុណកណាសូមអរគុណសម្រាប់ការជួបរំដោះស្រាយកណ្ណាទាំងពីរព្រះអង្គហើយសំឡងមើលពេលវេលាក៏មិននៅច្រើនប៉ុន្មានដែរឆ្លៀតពេលវេលាសម្រាប់ដោះស្រាយសំណួរដោះស្រាយនៅបញ្ហាពីសប្តាហ៍មុនបង្ហើយតែម្ដងហើយនឹងបន្តបញ្ហាថ្មីតក្កិននៅក្នុងអោបណាយិកោនៅក្នុងធម្មគុណតក្កិននៅក្នុងបញ្ហាដែលធរដែលបុគ្គលគាត់បីបង្អោនចូលមកຕົកក្នុងខ្លួនដោយអំណាចនៃហេវនីនៅក្នុងទីនេះព្រះសម្មាសម្ពុទ្ធលោកសម្ដែងញេចិញ្ចាពីនៃជាពីធរដែលបុគ្គលគប3បង្អោនចូលមកហ្នឹងគឺទី1គឺលោកបយៈធរនៅក្នុងការបង្អោនចូលមកដើម្បីធ្វើឲ្យជាក់ច្បាស់នៅលោកកតរៈធរបុគ្គលគប3បង្អោនចូលមកនៅសង្កតៈធរដើម្បីបានធ្វើឲ្យជាក់ច្បាស់នៅអសង្កតធរធរដែលមានបច្ច័យប្រជុំតតែងតាមហេតុតាមបច្ច័យដើម្បីឲ្យអស់ទៅនៃហេតុនៃធរជាគ្រឿងប្រជុំតតែងគឺអស់ទៅនៃសេចក្តីទុក្ខបានដល់លោកកតរៈលោកកតរៈក៏ជាឈ្មោះនៃព្រះនិព្វានដែលអរិយសាវកទាំងឡាយដែលមានព្រះសម្មាសម្ពុទ្ធតែងតែបង្អោនយកមកទុកនៅក្នុងសន្តានចិត្តហើយញ៉ាំងនៅមគ្គនឹងផលឲ្យសម្រេចហើយបង្អោនធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានជាទីបំផុតហើយឈ្មោះថាការបង្អោនចូលមកទុកក្នុងខ្លួនដោយអំណាចនៃភាវនាប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកបានពោលថាយោគេវិចរក្តីសាវកទាំងឡាយក្តីដែលគប្បីបង្អោនចូលមកធ្វើទុកក្នុងចិត្តដោយអំណាចនៃភាវនាគឺដោយអំណាចនៃប្រាជ្ញា
អំណាចនៃប្រាជ្ញាក្នុងទីនេះដែលព្រះសម្មាសម្ពុទ្ធលោកឲ្យយើងបង្អោនចូលមកធ្វើទុកក្នុងចិត្តដល់អំណាចនៃភាវនានេះគឺសង្កត់ធ្ងន់នៅក្នុងអំណាចនៃការបង្អោនទៅរកនៅសមាទិដ្ឋិដែលកើតឡើងអំពីភាវនាកម្មគឺទៅតាមផ្លូវនៃអរិយមគ្គទាំង8ដែលមាននៅត្រៃសិក្ខាទាំង3គឺបុគ្គលគប្បីបង្អោននៅសិលឲ្យមាននៅក្នុងចិត្តព្រោះសិលជាគុណជាតិកំចាត់បងនៅវបដិសារីនៅក្នុងចិត្តសិលជាគុណជាតិធ្វើចិត្តឲ្យត្រជាក់សិលជាគុណជាតិញ៉ាំងនៅសមាធិចិត្តឲ្យកើតឡើងសិលកាលណាបង្កើតឲ្យសមាធិកិរិយាតម្កល់ចិត្តដោយល្អប្រពៃបានហើយសមាធិចិត្តក៏រមែងបណ្ដោះញ៉ាំងនៅវិបស្សនាឲ្យកើតឡើងក៏ឈ្មោះថាបុគ្គលនោះបានបង្អោននៅភាវនាមកទុកក្នុងចិត្តដល់អំណាចនៃការប្រតិបត្តិជាមគ្គប្រតិបត្តិបង្អោននៅផ្លូវប្រតិបត្តិយកមកធ្វើទុកក្នុងចិត្តដោយយោនិសោមនសិកាលៈដោយអំណាចនៃប្រាជ្ញាដោយប្រប័យហើយជាអ្នកធ្វើដំណើរជន់ទៅកាន់ផ្លូវនៃអរិយមគ្គអរិយផលជាទីបំផុតនិងឈ្មោះថាអោបនាយិកោជាអ្នកបង្អោននៅភាវនាហើយភាវនានេះព្រះសម្មាសម្ពុទ្ធលោកឲ្យយើងប្រតិបត្តិឲ្យកើតឡើងដោយបដិបត្តិមិនមែនដោយប្រយតិទេគឺដោយបដិបត្តិគឺការប្រតិបត្តិមិនមែនបង្អោនដោយប្រយតិការសិក្សាទន្ទិញចាំមាត់ឲ្យចោលទេគឺដោយបដិបត្តិហ្នឹងគឺការបដិបត្តិធ្វើឲ្យជាក់ច្បាស់ឲ្យឃើញច្បាស់ឃើញពិតដឹងពិតនៅធម៌ហ្នឹងមិនមែនត្រឹមតែថាត្រឹមតែនិយាយនិងសម្ដែងចែកគ្នាស្ដាប់ឯងគឺបង្អោនចូលមកធ្វើទុកក្នុងចិត្តឲ្យឃើញពិតដឹងពិតនៅសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងឲ្យយើងបង្អោនទៅឃើញនៅទុកទាំងឡាយឃើញនៅហេតុដែលនាំឲ្យកើតទុកឃើញនៅធម៌ជាទីរំលត់ទុកឃើញនៅមគ្គគឺផ្លូវដើម្បីដើរចេញចាកទុកដល់អំណាចនៃសិលសមាធិបញ្ញានេះនឹងឲ្យឈ្មោះថាអោបនាយិកោនឹងជាធម៌ដែលបុគ្គលគប្បីបង្អោនចូលមកធ្វើទុកក្នុងចិត្តដល់អំណាចនៃប្រាជ្ញានឹងជំរាបជូនត្រឹមប៉ុណ្ណឹងចុះក្នុងបញ្ហាអោបនាយិកោមួយទៀតតទៅនៅក្នុងសំណួរសភាវៈខាងក្នុងខាងក្រៅកណោសុគីបានបកស្រាយខ្លះខ្លះហើយហើយខ្ញុំកណាត្មាគ្រាន់តែចូលរួមដោយខ្លីប៉ុណ្ណេះថាសភាវៈខាងក្រៅគឺបានដល់បញ្ញត្តិសភាវៈខាងក្នុងគឺបានដល់បរមត្ថដែលយើងនិយាយវិជ្ជមានបញ្ញត្តិក៏បានអវិជ្ជមានបញ្ញត្តិក៏បានបញ្ញត្តិដែលមាននិងបញ្ញត្តិដែលគ្មានអញ្ចឹងសភាវៈធម៌ព្រះសម្មាសម្ពុទ្ធលោកបានពោលឲ្យថាធម៌ទាំងឡាយគឺវាមានជាកុសលជាអកុសលវាមានជាអព្យាក្រឹតធម៌ទាំងឡាយដែលព្រះសម្មាសម្ពុទ្ធសម្ដែង 84,000 បឋមខន្ធមកនេះជាធម៌ដែលលោកឲ្យយើងសិក្សាទៅតាមជំរាលនៃធម៌ឲ្យឃើញច្បាស់នៅធម៌ទាំងឡាយទាំងបច្ចុប្បន្នទាំងអនាគតទាំងអតីតអញ្ចឹងធម៌ទាំងឡាយកើតឡើងមានហេតុមានបច្ច័យដូចជាបញ្ហាខណ្ឌ5ខណ្ឌ5គឺបានដល់រូបវេទនាសញ្ញាសង្ខារវិញ្ញាណគឺជាបរមត្ថហើយតើបញ្ញត្តិយើងមិនមែនហៅខណ្ឌ5ហ្នឹងថាជាបរមត្ថអីយើងតោងយកបញ្ញត្តិគឺខ្ញុំស្រីប្រុសឈ្មោះកឈ្មោះខនេះមិនមែនខណ្ឌ5ដូចតែគ្នាមនុស្សយើងវេទនាសញ្ញាសង្ខារវិញ្ញាណនេះបញ្ញត្តិហ្នឹងហើយគឺជាសភាវៈខាងក្រៅ
ណាស្ដាប់ឲ្យតាន់ណាបញ្ញត្តិហ្នឹងគឺជាសភាវៈធម៌ខាងក្រៅហើយសភាវៈធម៌ខាងក្រៅហ្នឹងក៏ខណ្ឌទាំងឡាយ5វាចែកជាអាយតនៈទាំង12ខាងក្រៅ6ខាងក្នុង6ដោយកណ្ណាហោសុគីបានលើកឡើងមិញអញ្ចឹងភ្នែកតជាចមោះអណាតកាយចិត្តជាសភាវៈធម៌ខាងក្នុងដល់រូបសំឡេងក្លិនរសសម្ផស្សផោតពៈជាសភាវៈធម៌ខាងក្រៅឃើញទេសភាវៈធម៌ខាងក្នុងខាងក្រៅកើតឡើងព្រោះធម៌មានហេតុមានបច្ច័យបិជំតតែងគឺសង្ខារធម៌ជាគ្រឿងបិជំតតែងឲ្យកើតឡើងដូចជាក្នុងលទ្ធិនៃសាសនាដទៃដែលតែងតែពោលថាព្រះអិនព្រះព្រំព្រះយមកាលឬក៏ព្រះឥសូរព្រះនរីបង្កើតទឹកបង្កើតដីឬក៏សាសនាគ្រឹះគេថាព្រះជាអ្នកបង្កើតសត្វលោកអីជាដើមអញ្ចឹងទៅហ្នឹងគេថាធម៌ទាំងឡាយហ្នឹងគឺដោយសារតែព្រះគេជាអ្នកបង្កើតមកហ្នឹងក្នុងទ្រឹស្ដីនៃសាសនាដទៃយើងមិននិយាយថាប្រៀបធៀបអីទេគឺចង់និយាយពីទ្រឹស្ដីប៉ុន្តែនៅក្នុងទ្រឹស្ដីបត់នៃព្រះពុទ្ធសាសនាលោកអត់មានសម្ដែងថាធម៌ទាំងឡាយគឺព្រះអង្គជាអ្នកតតែឡើងនេះសភាវៈធម៌គឺមានហើយប្រចាំក្នុងលោកព្រះអង្គក្រាន់តែជាអ្នកយកនៅធម៌ទាំងឡាយដែលមានស្រាប់មកបង្ហាញនៅការឃើញពិតដឹងពិតនៅធម៌ដែលព្រះអង្គបានដឹងបានឃើញដែលបុគ្គលដទៃមិនបានដឹងបានឃើញនឹងយកមកឲ្យយើងដឹងឲ្យយើងឃើញដើម្បីប្រតិបត្តិទាំងអស់គ្នាហើយព្រះអង្គក៏មិនមែនជាអ្នកបង្កើតនៅសេចក្តីសុខទុក្ខសម្រាប់សត្វលោកដែរព្រះអង្គមានតួនាទីត្រឹមតែជានាយសារថីអ្នកណាំផ្លូវបង្ហាញផ្លូវដល់ពុទ្ធបរិស័ទប៉ុណ្ណោះប៉ុន្តែសង្ខារជាបច្ច័យបទុំប្រជុំតតែងឲ្យសត្វទាំងឡាយកើតនិងស្លាប់នៅក្នុងត្រៃភពនេះគឺបានដល់បញ្ញាពិសង្ខាអបញ្ញាពិសង្ខានិងអនិច្ចាពិសង្ខាសង្ខានេះហើយជាបច្ច័យប្រជុំតតែងឡើងឲ្យសត្វទាំងឡាយកើតចាស់ឈឺស្លាប់នៅក្នុងវត្តដាក់ដល់អំណាចនៃកម្មវត្តដាក់វិបកវត្តដាក់ក៏ដូចជាកលេសវត្តដាក់ឲ្យកើតឡើងនៅក្នុងការកើតចាស់ឈឺស្លាប់ក្នុងត្រៃភពអញ្ចឹងធម៌ទាំងឡាយដែលជាគ្រឿងប្រជុំតតែងឲ្យកើតឡើងនៅក្នុងសត្វលោកយើងទាំងអស់គ្នានឹងគឺបានដល់សង្ខារទាំង3ហ្នឹងគឺបញ្ញាវិសង្ខាអបញ្ញាវិសង្ខានិងជាវិសង្ខាបានន័យថាកុសលធម៌និងអកុសលធម៌សេចក្តីល្អសេចក្តីអាក្រក់ហ្នឹងអានេះជាវិសង្ខាកុសលធម៌ដែលកើតក្នុងត្រៃភពអញ្ចឹងនៅក្នុងការដែលបុគ្គលបានសន្សំជាហេតុជាបច្ច័យនឹងឲ្យបាននៅជាប់ក្នុងត្រៃភពហើយការកើតឡើងនៅក្នុងខណ្ឌទាំងឡាយ5ដែលកើតឡើងរូបកើតឡើងដល់អំណាចអីអវិជ្ជាតណ្ហាឧបាទានកម្មអាហារទាំង5ហ្នឹងគឺជាហេតុជាបច្ច័យរបស់រូបឃើញទេវាកើតឡើងដោយអាស្រ័យអវិជ្ជាតណ្ហាឧបាទានកម្មអាហារជាហេតុជាបច្ច័យដែលនាំឲ្យកើតរូបនេះរូបយើងនេះរូបខណ្ឌនេះដល់វេទនាខណ្ឌសញ្ញាសង្ខារវិញ្ញាណខណ្ឌនេះដែលជាតួនាមនេះនៅក្នុងអត្តភាពរបស់យើងកើតឡើងដោយសារអាស្រ័យហេតុបច្ច័យគឺចក្ខុវិញ្ញាណសោតវិញ្ញាណខេណវិញ្ញាណជីវហវិញ្ញាណកាយវិញ្ញាណមនោវិញ្ញាណទាំង6នេះជាហេតុជាបច្ច័យនាំឲ្យកើតនាមធម៌អញ្ចឹងសរុបមកបរមត្តធម៌ជាសភាវៈធម៌ខាងក្នុងគឺបានដល់បរមត្តនឹងហើយណែរូបវេទនាសញ្ញាសង្ខារវិញ្ញាណសភាវៈធម៌ខាងក្រៅគឺបញ្ញត្តិណែការកំណត់តុកទូកៅអីសិតតែបញ្ញត្តិតាំងឡើងតាណែម៉ូតូស៊ីក្លូឡានសិតតែបញ្ញត្តិតាំងឡើងទាំងអស់ដាក់ឈ្មោះឲ្យសមនឹងរូបរាងណែយន្តហោះដាក់សមឲ្យតាមឈ្មោះយន្តហោះចឹងទៅមនុស្សស្រីដាក់ឈ្មោះឲ្យតាមសមមនុស្សស្រីចឹងទៅមិនចឹងនឹងហើយគឺជាសភាវៈធម៌ខាងក្រៅនឹងជំរាបជូនប៉ុណ្ណឹងហើយឥឡូវហ្នឹងម៉ោងពេលដល់ល្មមហើយសល់ពេលវេលាខ្លះសម្រាប់កណ្ណាលីលីមផងលោកអាននៅ
នាមសប្បុរសជនដែលបានចូលរួមឧបត្ថម្ភក្នុងកម្មវិធីហើយចង់បកស្រាយបន្តសំណួរកណ្ដាពុទ្ធបរិស័ទបន្ថែមទៀតដែរប៉ុន្តែដោយម៉ោងពេលមិនអំណោយផលហើយថ្ងៃស្អែកបើមានពេលវេលាសល់ច្រើនខ្ញុំកណ្ដាអាត្មានឹងបន្តនៅក្នុងបញ្ហាសញ្ញា10ដែលកណ្ដាលីលីមបានបកស្រាយមុនលើខ្លះខ្លះហើយហើយខ្ញុំកណានឹងមានបំណងបន្ថែមខ្លះខ្លះបើសិនជាថ្ងៃស្អែកមាននៅពេលវេលាគ្រប់គ្រាន់ហើយនៅក្នុងវេលារាត្រីថ្ងៃសៅរ៍សប្តាហ៍នេះខ្ញុំកណាអាត្មាភាពក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះចុះហើយមុននឹងបញ្ចប់នៅក្នុងការបកស្រាយពធសម្រាប់ប្រគេនជូនដល់កណាពុទ្ធបរិស័ទនៅក្នុងរាត្រីនេះសូមប្រគេនបន់នឹងជូនបន់ដល់កណាពុទ្ធបរិស័ទទាំងអស់សូមឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនរួចចាកទុក្ខទោសកម្មពីវិរិយដល់នៅសមាធិគ្រប់អង្គគ្រប់គ្រប់គ្នាសូមប្រគេនដល់បឋមវិបស្សនាសម្មុនធឿនគេទធម្មោដែលព្រះអង្គជាមគ្គុទ្ទេសក្នុងឆ្នាំផ្នែកវិបស្សនាទុរៈហើយព្រះអង្គក៏ជាគ្រូរបស់ខ្ញុំកណ្ដាអាត្មាភាពដែរសូមប្រគេនបុណ្យកុសលផ្នែកកម្មវិធីអប់រំចិត្តវិបស្សនាដល់ព្រះអង្គផងដែរហើយខ្ញុំកណ្ដាអាត្មាភាពទំនិចនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយនឹងកណ្ដាទាំងពីរព្រះអង្គជាធម្មការីសូមក្រាបថ្វាយបង្គំលាចម្រើនពលាហើយសន្យាថាវិលមកជួបគ្នានៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលសូមអរគុណនិងសូមអរគុណសប្បុរសបានចូលរួមជាបច្ច័យផ្សព្វផ្សាយបឋមមានរៃនាមដោយខាងក្រោមសិលវតីមណ្ឌលវិបស្សនាវត្តក្រាំងស្លែក100000រៀលសិលវតីព្រមតាម៉ៅ10000រៀលឧបាសកគុចម៉ៅ1500រៀលឧបាសករៃសូន1000រៀលឧបាសកផល10000 2000រៀលឧបាសកមុតរិទ្ធ1000រៀលសិលវតីឆោមសាវ៉េតខ្សាច់ស1000រៀលសិលវតីសៅជួនខ្សាច់ស2000រៀលសិលវតីជាហលខ្សាច់ស1000រៀលសិលវតីបច្ចកំស្រោនតាអោ5000រៀលសិលវតីតមរិនតាអោ2000រៀលសិលវតីសេមរែម2000រៀលសិលវតីតមរិន500រៀលសិលវតីខុនគីមអូន5000រៀលសិលវតីមាសសាមឿន5000រៀលសិលវតីហែមសុក5000រៀលសិលវតីសួនថាន5000រៀលសិលវតីអែមងឹម5000រៀលសិលវតីណប់អូន4000រៀលសិលវតីកងទូច3000រៀលសិលវតីកងធូ1000រៀលបាត់ស្រីបាត់ស្រែនិងកូន5000រៀលឧបាសិកានុនស្រោនិងកូនចៅ5000រៀលឧបាសិកាសៅញោនិងកូនចៅ7000រៀលឧបាសិកាចិននិងកូនចៅ20000រៀលស្រីបើស្រីម៉ោមប្អូនឡុក20000រៀលលោករាប្អូនម៉ាយប្អូនថៃ20000រៀលឧបាសកសាឧបាសិកាផេងនិងកូនចៅ30000រៀលលោកវណ្ណេស៊ីមផល្លានិងកូន5000រៀលឧបាសកមរបាសិកាឡោនិងកូនចៅ5000រៀលអភ័យខ្នាប៉ានស៊ីណាតនិងកូន1000រៀលឧបាសិកាកោយនួននិងកូនចៅ5000រៀលឧបាសិកាហៀបកំលៀងនិងកូនប្អូនក្មួយ10000រៀលលោកតុំសុបាន់សែតសាវ៉េតនិងកូនចៅ20000រៀលតាហងយាយខននិងកូនចៅ5000រៀលតាហៅយាយឆេងនិងកូនចៅ10000រៀលលោកហៀងសុភ័ព្ទតេងធីតានិងកោត10000រៀលកញ្ញាសួនសុកសង្វា
5ដុល្លារសាមណេរហសីហា5000រៀលភិក្ខុហៀបសង5000រៀលសាមណេរខេងចន្ទា5000រៀលឧបាសិកាដួងគុយឯងនិងក្រុមវេន12វត្តសំពៅមលា60000រៀលចង្ហាន110000រៀលលោកគ្រូបូរ៉ាសាលាអន្តរជាតិអាមេរិក10000រៀលលោកភ័ណ្ឌហៀងចន្ទី10000រៀលសៃលវតីប្រាក់ច័ន្ទសៃផារ៉ុន20000រៀលសៃលវតីប្រាក់ច័ន្ទតារា10000រៀលសៃលវតីបោកំសែងសៃលវតីបោកំសែង3000រៀលសៃលវតីអសៃលវតីអមណែម1000រៀលសៃលវតីអ៊ុំវណ្ណរិទ្ធ1000រៀលសៃលវតីមុខផល1000រៀលសៃលវតីរាណរិន1000រៀលសៃលវតី39 1000រៀលសៃលវតីដាំតាំងសែត3000រៀលសៃលវតីសួនសន3000រៀលសៃលវតីប៉ាន់ណេញ1000រៀលសៃលវតីជួបវណ្ថា2000រៀលសៃលវតីហ៊ុនប៉ៅ1000រៀលសៃលវតីនៅសាវេ1000រៀលសៃលវតីទុយម៉ោន1000រៀលសៃលវតីម៉ាសុវណ្ណាម៉ាសុវណ្ណ1000រៀលសៃឧបាសិកាសុយលៀង1000រៀលសៃលវតីសនបោ1000រៀលសៃលវតីនៅសកល1000រៀលសូមអរប្រគុណនិងអរគុណ